ផែម៉ោង2ពេលនេះឮសលេងមកគ្រាប់តើអត់ទាន់មានណាចាញ់ពីសាលាទេពេលឮម្ដងទៀតទៅចាញ់ពីសាលាទាំងអស់គ្នាតើខ្ញុំអត់ហ៊ានរត់ចោលម៉ែទេម៉ែគាត់ថានាងនឹងឯងតើមុនម៉ែតើដល់ពេលនេះខ្ញុំអត់ហ៊ានរត់ចោលម៉ែទេខ្ញុំជួយយកនំដាក់ក្នុងកន្ត្រកឲ្យម៉ែទៅពេលជីអូវីតើខ្ញុំស្នើឲ្យខ្ញុំខ្ញុំតាមផ្លូវរហូតខ្ញុំស្នើឲ្យខ្ញុំកដោជឿមកខ្ញុំស្នើពេលកាលថ្ងៃទី24តើគាត់បាញ់ទៅគ្រាប់ឆាកគាត់តើខ្ញុំនឹកឃើញខ្ញុំស្នើគាត់ឲ្យខ្ញុំក៏តស៊ូណាតាំងពីថ្ងៃ24រហូតមកដល់ពេលនេះគាត់អត់តស៊ូ